Ca miên vị nàyชีวิตយើងរស់នៅគឺត្រូវមាននៅវិន័យល្អមិនថាជាក្រហមជាអ្នកគ្រប់គ្រងផ្ទះឬមួយក៏ជាព្រះសង្ឃជាអ្នកបួសនោះទេឬក៏ថាអ្នកដែលបើកបរគឺត្រូវការជាអ្នកមានច្បាប់មានវិន័យនៅក្នុងការបើកបរនោះទៅទៀតដូច្នេះហើយប្រៀបដូចជាសៀវភៅនៅក្នុងទូមួយបើគ្មានអ្នកណារៀបចំឲ្យមានរបៀបរៀបរយគឺมันល្អមើលទេយ៉ាងណាបើមនុស្សនៅក្នុងសង្គមគ្មានច្បាប់គ្រប់គ្រងនឹងคล้ายទៅជាសង្គមអនាធិបតេយ្យគ្មានសណ្ដាប់ធ្នាប់មិនខានដូច្នេះហើយការមានវិន័យល្អគឺជាមង្គលដោតដំកាលណាបុគ្គលមានវិន័យសម្រាប់ខ្លួនឯងចេះគ្រប់គ្រងខ្លួនឯងចេះបញ្ញត្តិឡើងការធ្វើខ្លួនឯងឲ្យល្អប្រពៃគឺជាសេរីសួស្តីនៅក្នុងជីវិតវិន័យគឺមានន័យដូចម្ដេចវិន័យមាន3យ៉ាងវិន័យមានន័យថានាំទៅដើម្បីសេចក្តីល្អគឺមនុស្សចេះគោរពសិទ្ធិគ្នាគោរពច្បាប់បទបញ្ជាផ្ទៃក្នុងសាលាមានសិលធម៌ល្អកត្តាទាំងនេះដឹកនាំមនុស្សឲ្យបានល្អវិន័យមានន័យថានាំទៅដើម្បីជាក់ច្បាស់គឺដើម្បីភាពរីកចម្រើនភ្លឺស្វាងដល់ការសិក្សាប្រកបមុខរបររកស៊ីវិន័យគឺជាច្បាប់កតិកាបទបញ្ជាផ្ទៃក្នុងមានតួនាទីយ៉ាងសំខាន់ដើម្បីរៀបចំសណ្ដាប់ធ្នាប់ដើម្បីឈានទៅរកការរីកចម្រើននៅក្នុងការសិក្សាក្នុងការងារឬក្នុងការប្រកបមុខរបរជាដើមវិន័យគឺមានន័យថានាំទៅផ្សេងគឺបើអ្នកកាន់កំភ្លើងគ្មានវិន័យហៅថាចោរប្លន់បើមានវិន័យហៅថាទាហានបើអ្នកសុំគ្មានវិន័យគ្មានសណ្ដាប់ធ្នាប់គេហៅថាអ្នកសុំទានយាយចោបើមានវិន័យសិក្ខាត្រឹមត្រូវគេហៅថាភិក្ខុដើម្បីមានសណ្ដាប់ធ្នាប់និងការរីកចម្រើនព្រះពុទ្ធបរមគ្រូបានព្រានប្រដៅយើងឲ្យចេះគោរពច្បាប់គោរពវិន័យព្រះអង្គទ្រង់ហៅថាសីលសិក្ខាមានន័យថាសណ្ដាប់ធ្នាប់ការរស់នៅប្រចាំថ្ងៃជាជំហានដំបូងបង្អស់នាំទៅរកភាពសុខស្ងប់នៅក្នុងសង្គមវិន័យមាន2ប្រភេទទី1ហៅថាក្រិតក្រមបែបផែនដែលបញ្ញត្តិឡើងដើម្បីការពារការប្រព្រឹត្តរបស់សមាជិកក្នុងសមាគមនីមួយៗហៅថាវិន័យមាន2ប្រភេទទី1គឺវិន័យផ្លូវលោកគឺរបៀបបែបផែនដែលតាំងឡើងដើម្បីការពារការរំលោភសិទ្ធិអ្នកដទៃនិងមានសណ្ដាប់ធ្នាប់នៅក្នុងសង្គមសាលារៀនគ្រួសារជាដើមវិន័យផ្លូវធម៌គឺបទបញ្ញត្តិផ្លូវសាសនាមាន2ប្រភេទទី1ហៅថាវិន័យសម្រាប់គរិយាហៅថាអគិរិយវិន័យបានដល់សិល5សិល8សម្រាប់ការពារអប់រំកាយវាចាចិត្តកុំឲ្យប៉ះពាល់អ្នកដទៃសិល5ឬនិច្ចសិលគឺមិនសម្លាប់សត្វមិនលួចទ្រព្យគេមិនប្រព្រឹត្តខុសលើប្រពន្ធកូនអ្នកដទៃមិនពោលពាក្យកុហកមិនផឹកទឹកស្រវឹងសាបគ្រឿងញៀនសិល8ឬឧបោសថសិលគឺដូចគ្នាទី1ទី2ហើយទី3មិនសេពមេថុនធម៌ទី4ទី5ក៏ដូចគ្នាទី6មិនបរិភោគអាហារពេលល្ងាចទី7មិនស្ដាប់ចម្រៀងមើលល្បែងរបាំដែលជាសត្រូវដល់កុសលធម៌និងមិនប្រើប្រាស់គ្រឿងក្រអូបទី8មិនអង្គុយលើអាសនៈខ្ពង់ខ្ពស់ហួសប្រមាណចំណុចទី2នោះទៀតសោតវិន័យសម្រាប់បព្វជិតហៅថាអនាគិរិយវិន័យបានដល់សិល10របស់សាមណេរសិល5របស់ភិក្ខុដែលសិល4ជាស្រ័យសិល4របស់ភិក្ខុដែលមានសិក្ខាបទ227សម្រាប់កិច្ចប្រតិបត្តិរបស់អ្នកបួសក្នុងព្រះពុទ្ធសាសនាដូច្នេះហើយកាលណាបើយើងមានវិន័យមានខ្លួនល្អដោយការគោរពទៅតាមច្បាប់ក្រិតក្រមនៃបទបញ្ជាក្នុងទីកន្លែងនីមួយឬមួយក៏ថាជាអ្នកមានសិលល្អមានវិន័យទៅគឺជាអ្នកបានធ្វើនៅមង្គលសម្រាប់ជីវិតខ្លួនឯងដែលនៅក្នុងមង្គលសូត្រនិងទៀតសោតព្រះមេប្រភិក្ខនិងព្រះអង្គក៏បានទ្រង់ត្រាស់សម្ដែងវិនិយោចសុសិកិតោអេតាមាំងកលមតមាំងភាពជាអ្នកមានវិន័យនឹងគឺជាមង្គលដ៏ដំបុគ្គលណាដែលមានវិន័យនៅក្នុងខ្លួនបុគ្គលនោះគួររមែងមានរស្មីនៃជីវិតមានការគោរពមានការមិនខ្លាចរអានៅហេតុឯណានីមួយនោះឡើយប៉ុណ្ណាសូមអនុមោទនាកូនជាទីស្រឡាញ់វាចាជាសុភាសិតជាវាចាល្អប្រពៃកាលណាបើកូនយកមកទុកនៅក្នុងចិត្តសន្តាន
យកមកប្រើប្រាស់នៅក្នុងជីវិតកូនក៏ទៅជាល្អប្រសើរជាជីវិតដែលបរិបូរណ៍ដោយសុភមង្គលជាជីវិតដែលប្រះចាកនៅអពមង្គលព្រះមានព្រះភិក្ខព្រះអង្គទ្រង់ត្រាស់សម្ដែងថាសុភាសិតាចយាវាចាអេតាមាំងកលមុតតមាំងវាចាដែលបុគ្គលពោលត្រឹមត្រូវជាមង្គលដ៏ឧត្តមបុរាណបានពោលថាមនុស្សគេយកសម្ដីដំរីគេយកភ្លុកខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លឹមក្នុងឫស្សីក្លឹមក្រៅក្លឹមមនុស្សសំដៅនៅត្រង់ពាក្យពិតវាចាដែលថ្លែងចេញមកអាចជាទឹកអមរិតអបអន់ចិត្តឲ្យគេត្រជាក់តែក៏អាចជាលំពេងចាក់ដោតត្រជាក់ធ្លាយដល់បេះដូងឈឺចាប់យ៉ាងក្រៃលែងដូច្នេះហើយកូនត្រូវជាអ្នកមានវាចាល្អវាចាជាសុភាសិតវាចាដែលពោលនិយាយហើយធ្វើឲ្យជាសុខដល់មនុស្សដែលរស់នៅជុំវិញខ្លួនកូនកាលណាបើមុននិយាយកូនត្រូវគិតថាតើវាចាដែលកូនពោលជាវាចាសុភាសិតឬជាទុភាសិតបើជាសុភាសិតជាវាចាល្អចូលកូនពោលចុះតែបើវាចាណាដែលជាទុភាសិតជាវាចាមិនល្អចូលកូនវាបង់ចោលចេញដើម្បីជាការដែលកូនយល់អំពីពាក្យថាវាចាជាសុភាសិតដែលជាវាចាល្អកូនត្រូវសិក្សាដូចតទៅសុភាសិតមានន័យដូចម្ដេចសុគឺប្រែថាល្អភាសិតប្រែថាការពោលសរុបសេចក្តីមកវិញសុភាសិតមានន័យថាការពោលវាចាល្អត្រឹមត្រូវគឺមិនមូលបង្កាច់បង្ខូចកិត្តិយសនៃអ្នកដទៃដែលធ្វើឲ្យមានការចងគំនុំគុំគួនឡើយកាលណាបើយើងទម្លាប់និយាយពាក្យពិតសុចរិតត្រឹមត្រូវមិនឆោបបោកភូតកុហកអ្នកដទៃមនុស្សម្នានឹងទុកចិត្តស្រឡាញ់រាប់អានជឿជាក់ហើយចូលចិត្តរកស៊ីខ្សែផ្គប់ជាមួយមិនខានឡើយលក្ខណៈរបស់វាចាជាសុភាសិតមាន5ប្រការទី1គឺវាចាសុភាសិតគឺជាពាក្យពិតពាក្យសច្ចៈមិនបោកបញ្ឆោតអ្នកដទៃកាលណាបើពាក្យពិតមិនបោកបញ្ឆោតអ្នកដទៃហើយចំណុចទី2គឺកូនត្រូវពោលតាមកាលកាលណាបើមិនពោលតាមកាលទេវាចានោះទៅជាវាចាមិនល្អដែលបកមករកកូនវិញឲ្យមាននៅគ្រោះថ្នាក់អន្តរាយផ្សេងកូនត្រូវចេះមើលកាលមើលពេលវេលានៅក្នុងការពោលថ្មីត្បិតថាពាក្យនឹងពិតពាក្យនឹងសច្ចៈមែនហើយតែមិនមែនថាចេះតែពោលនោះទៅទេគឺត្រូវស្គាល់ពេលត្រូវនិយាយថាពេលនេះគួរនិយាយពេលនេះគឺមិនគួរនិយាយយើងត្រូវដឹងកាលៈនិងទេសៈកាលណាបើយើងបានស្គាល់អំពីពេលវេលានៃការពោលហើយការពោលរបស់យើងនោះទៀតសោតពិតត្រូវតាមកាលហើយត្រូវជាពាក្យដែលផ្អែមល្ហែមមិនមែននិយាយត្រគោះបោះបោកគឺនិយាយពាក្យពីរោះពិសាសុភាពរៀបសារទន់ភ្លន់មិនជេរប្រតិចផ្ដាសាមិននិយាយសោកសៀតចាក់ដោតអ្នកដទៃតែកុំដូចពាក្យចាស់ថាចិត្តជាទេវទត្តឯមាត់នោះជាទេវតាកាលណាបើយើងពោលពាក្យដែលជាពាក្យពិតពាក្យល្អមិនបោកបញ្ឆោតហើយយើងនិយាយតាមកាលហើយជាពាក្យផ្អែមល្ហែមទៀតយើងត្រូវតែពោលតែពាក្យណាដែលមានប្រយោជន៍ពាក្យនឹងពិតមែនប៉ុន្តែបើអត់ប្រយោជន៍ក៏មិនគួរក៏បីពោលដែរគឺយើងពោលណាដែលជាពាក្យមានប្រយោជន៍និងប្រយោជន៍ខ្លឹមសារនៅក្នុងការរស់នៅក្នុងជីវិតនឹងនិយាយពាក្យដែលអ្នកដទៃទទួលបានផលប្រយោជន៍អំពីសម្ដីរបស់យើងមិនមែនដូចជានឹងសម្ដីស្រូវនោះទេហើយចំណុចមួយទៀតកាលណាបើកូនពោលត្រូវពោលទៅដោយទឹកចិត្តមេត្តាគឺនិយាយក្នុងបំណងល្អចង់ឲ្យអ្នកដទៃបាននៅសេចក្តីសុខកាលណាបើយើងមានបំណងល្អហើយពាក្យដែលពោលទៅក៏រមែងចេញអំពីចិត្តល្អគេហៅថាចិត្តជាទេវតាមាត់ជាទេវតាមិនមែនចិត្តជាទេវទត្តមាត់ជាទេវតានោះទេនិយាយពាក្យពីរោះល្អប្រកបទៅដោយទឹកចិត្តមេត្តាវាចាដែលប្រកបដោយលក្ខណៈដែលបានលើកឡើងមកយ៉ាងនេះជាលក្ខណៈរបស់បណ្ឌិតជាអ្នកប្រាជ្ញភាសិតបុរាណខ្មែរយើងក៏បានពោលថារនាបបាក់យករនាបជួសតែបើសម្ដីហួសមិនអាចយកអ្វីមកជួសបានឡើយដូច្នេះហើយមុននឹងពោលកូនត្រូវគិតពិចារណាឲ្យបានច្បាស់លាស់ជាមុនសិនមុននឹងពោលទៅកុំឲ្យសម្ដីនោះคล้ายមកជាអាវុធដ៏គ្រោះថ្នាក់មកចាក់សម្លាប់កូននោះវិញឡើយជាវាចាមិនល្អនោះទេហើយត្រូវតែជាអ្នកមាននៅវិជ័យសុចរិតទាំង4យ៉ាងវិជ័យសុចរិតគឺបានដល់ពាក្យសម្ដីដែលមិនបង្កអន្តរាយដល់ខ្លួនឯងនិងអ្នកដទៃគឺមានលក្ខណៈ4យ៉ាង
ទី1គឺមិនកុហកភូតផរបោកបញ្ឆោតអ្នកដទៃទី2គឺមិននិយាយពាក្យត្រគោះបោះបោកជេរប្រតិចអ្នកដទៃទី4មិននិយាយសោកសៀតចាក់ដោតចាក់ចែកបំបែកបំបាក់គេចំណុចមួយទៀតគឺមិនពោលពាក្យឥតប្រយោជន៍មិនបានការហើយកាលណាបើកូនបានពោលវាចាល្អវាចាជាសុភាសិតវាចាដ៏ល្អប្រពៃនេះហើយអានិសង្សនៃវាចាជាសុភាសិតនឹងគឺវាចាល្អគឺមានគេស្រឡាញ់រាប់អានច្រើនទទួលបានរបស់ពិតប្រាកដមិនផ្លំព្រោះយើងមិនកុហកមិនបោកបញ្ឆោតអ្នកដទៃគេរមែងស្ដាប់បង្គាប់យើងហើយសម្ដីយើងគឺពីរោះហើយកាលណាបើបុណ្យកុសលនឹងឲ្យផលយើងទៅកើតក្នុងកំណើតណាក៏មានថ្មិញនឹងដោះស្មើល្អមិនថ្មិញនឹងដោះលើក្រោមនឹងគឺមិនត្រូវគ្នាមើលទៅគឺអត់សមសួននឹងក៏ទេដែរកាលណាបើយើងមានវាចាល្អហើយគឺថាវាចានោះក៏រមែងមកប្រកបនឹងជាបុណ្យកុសលជាសេចក្តីល្អទៅតាមផ្លូវវាចារបស់យើងសរុបមកវិញវាចាជាសុភាសិតគឺជាមង្គលឧត្តមកាលណាបើយើងបានប្រព្រឹត្តបានបំពេញវាចាជាសុភាសិតប្រកបទៅដោយកាលវេលាត្រឹមត្រូវពោលពាក្យល្អពាក្យពីរោះប្រកបដោយចិត្តមេត្តាជាពាក្យពិតពាក្យមានប្រយោជន៍ដល់អ្នកដទៃចឹងសេចក្តីសុខក៏រមែងចូលមកក្នុងជីវិតយើងដោយការប្រើវាចាល្អយ៉ាងនេះឯងសូមអនុមោទនាគ្រួសាររុងរឿងរីកចម្រើននៅក្នុងគ្រួសារក៏ដូចជាត្រូវមានវិន័យសម្រាប់គ្រួសារចឹងទៅក្នុងការប្រព្រឹត្តស្មោះត្រង់ដល់គ្នានឹងគ្នាយើងរៀបអាពាហ៍ពិពាហ៍យើងហៅថាពិធីមង្គលការអញ្ចឹងយើងកុំឲ្យហៅតែមង្គលនៅក្នុងពេលការនោះឲ្យសោះគឺត្រូវតែយកមង្គលមកទុកដាក់មកប្រតិបត្តិនៅក្នុងជីវិតឲ្យជីវិតយើងនឹងមានសុខសុភមង្គលវាចានៅអពមង្គលអញ្ចឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីមង្គលសូត្រនិងទៀតសោតគឺថាសម្រាប់ស្វាមីស្វាមីដែលល្អស្វាមីដែលប្រពៃនឹងគឺចេះនឹងទំនុកបំរុងនឹងកូនប្រពន្ធមិនមែនថាជាអ្នកបោះបង់កូនប្រពន្ធចោលទៅផ្គប់ផ្គុននឹងស្ត្រីដតីនោះក៏ទេដែរដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាបតតិរសសង្កហោអេតាមាំងកលមុតតមាំងចឹងណាបងនឹងគឺនឹងសេចក្តីសង្គ្រោះដល់បុត្រភរិយានឹងព្រះអង្គសម្ដែងថាជាមង្គលឧត្តមចឹងបរោះក៏គប្បីជាអ្នកបានមានវិន័យមានទួនាទីសម្រាប់ជីវិតនឹងសម្រាប់អ្នកគ្រប់គ្រងផ្ទះគឺមានទួនាទីច្រើនដែលត្រូវបំពេញបើមិនបានបំពេញភារកិច្ចរបស់ខ្លួនឲ្យបានគ្រប់ជ្រុងជ្រោយទេនោះក៏នឹងមានភយន្តរាយមិនខានឡើយជាពិសេសនឹងគឺការសង្គ្រោះបុត្រការសង្គ្រោះដល់ភរិយានឹងឯងព្រោះថាបរោះដែលជាស្វាមីនឹងគឺជានឹងហៅថាបកគោលដ៏រឹងមាំនៅក្នុងគ្រួសារហើយបើបរោះណាប្រព្រឹត្តតែអបាយមុខស្រាស្រីលបែងមិនគិតគ្រួសារទេគ្រួសារនោះនឹងដល់នៅសេចក្តីវិនិច្ឆ័យអន្តរាយចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងឲ្យវាចានៅអំពើអាក្រក់កាន់យកនៅអំពើល្អទៅជាសិរីសួស្តីមង្គលយើងកុំឲ្យធ្វើទៅតាមចិត្តដែលចង់មកពេលនោះគឺវាមិនបាននាំសេចក្តីចម្រើនដល់យើងទេត្រូវអប់រំឲ្យណាស់ត្រូវហ្វឹកហាត់ឲ្យណាស់ត្រូវបំពេញកាតព្វកិច្ចទួនាទីឲ្យណាស់ទៅជីវិតយើងបាននៅសុខសុភមង្គលទាំងនៅក្នុងសង្គមគ្រួសារក៏ដូចជាសង្គមជាតិយ៉ាងណានីមួយនឹងជាពិសេសនៅក្នុងព្រះធម៌លើកឡើងមកនៅក្នុងថ្ងៃនេះក៏ចង់តាក់ទងទៅនឹងការសង្គ្រោះបុត្រនិងភរិយាចំពោះកូនប្រុសដែលជាស្វាមីនឹងការសង្គ្រោះដល់ការជួយទំនុកបំរុងផ្ចង់ផ្ដើមឲ្យបានសិក្សារៀនសូត្រដើម្បីអនាគតភ្លឺស្វាងគឺមិនត្រូវបង្កើតកូនហើយបោះបង់កូនចោលដើរប៉ោឡែមិនគិតផ្ទះមិនគិតសម្បែងនោះឡើយត្រូវឲ្យកូននឹងបានសិក្សារៀនសូត្របណ្ដោះបណ្ដាលកូននឹងឲ្យល្អប្រពៃនេះហៅថាការសង្គ្រោះបុត្រនឹងតាមពុទ្ធតម្រាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ថាបុត្រមាន3ប្រភេទទី1ហៅថាអន្តេវាសិមានថាអ្នកនៅអាស្រ័យក្នុងសំណាក់គ្រូបង្រៀននឹងបានដល់កូនសិស្សនិងនិស្សិតអានឹងក៏លោកឲ្យឈ្មោះថាបុត្រដែរមួយទៀតគឺតនកៈបុត្រដែលគេយកមកឲ្យបានដល់កូនចិញ្ចឹមព្រោះហ្នឹងក៏ឈ្មោះថាបុត្រមួយទៀតគឺហៅថាអត្តជៈគឺបុត្រកើតអំពីខ្លួនហ្នឹងគឺបុត្រដែលឈ្មោះថាបុត្រហ្នឹង
3ប្រភេទហ្នឹងកូនសិស្សហ្នឹងក៏ហៅថាកូននឹងហើយកូនដែលគេនឹងឲ្យចិញ្ចឹមឬមួយក៏យើងយកកូនគេមកចិញ្ចឹមអាហ្នឹងក៏ឲ្យឈ្មោះថាកូនមួយទៀតកូនកើតអំពីខ្លួនឯងហ្នឹងក៏ជាកូនហើយកូនទាំង3ប្រភេទនេះសុទ្ធតែអ្នកគ្រប់គ្រងអាណាព្យាបាលគឺត្រូវតែសង្គ្រោះតាមពុទ្ធតម្រាសបានត្រាស់ទុកទៀតថាបុត្រមាន3ប្រភេទផ្សេងទៀតមួយលោកឲ្យឈ្មោះថាអតិជាតិបុត្រគឺបុត្រនឹងមានគុណធម៌ខ្ពង់ខ្ពស់ឧត្តមឧត្តមតាំងតែពីកំណើតនឹងមិនបាច់មានគេដាស់តឿននឹងក៏ខិតខំប្រឹងប្រែងមានគុណមានសិលមានសេចក្តីល្អនៅក្នុងចិត្តសន្តានមានមេត្តាករុណាចេះអនុគ្រោះប្រោះប្រណីដល់អ្នកដទៃគឺថាមានចិត្តគំនិតល្អតាំងតែពីកំណើតមកម្លេះនឹងកូនល្អមានឧបនិស្ស័យល្អមកសន្សំបុណ្យបានច្រើនពីកំណើតមុនមកកើតមកជាមួយនឹងពុកម្ដាយណាដែលល្អដែលឪពុកម្ដាយនឹងមានគុណធម៌ដែរអញ្ចឹងកូននឹងក៏មានគុណធម៌ខ្ពង់ខ្ពស់ឧត្តមឧត្តមនឹងទៅទៀតហើយមួយទៀតគឺអនុជាតិបុត្រកូននឹងគឺចេះស្ដាប់បង្គាប់ឪពុកម្ដាយឲ្យទៅរៀនក៏ទៅរៀនមិនកិច្ចទៅលេងហ្គេមលេងអីណាផ្សេងទេមិនជួបជុំមិត្តភ័ក្តិបនភឿនបង្ហោះម៉ូតូសបាយស៊ីចាយមិនគិតនោះឡើយអនុជាតិបុត្រនឹងគឺបុត្រចេះស្ដាប់បង្គាប់ឪពុកម្ដាយឯមួយទៀតគេហៅថាអវចិត្តបុត្រនោះគឺអាក្រក់បំផុតខូចខលហាមមិនស្ដាប់ប្រាប់មិនតាមតាំងតែអំពីកំណើតចឹងគឺអ្នកដែលគួរជ្រើសរើសប្រភេទបុត្រហ្នឹងគឺមានតែប្រភេទ2ខាងលើទេដែលល្អប៉ុន្តែអាស្រ័យទៅលើកម្មផលរបស់ពុកម្ដាយបើបានកូនល្អក៏គប់ប្រសើរជាងទៅតែបើបានកូនប្រដៅមិនស្ដាប់ក៏យើងគិតទៅតាមកម្មផលជាងទៅដើម្បីជាសេចក្តីសុខផ្លូវចិត្តប៉ុន្តែកូនហ្នឹងគឺមាន3យ៉ាងហ្នឹងគឺមានអតិជាតិបុត្រអនុជាតិបុត្រនិងអវជាតិបុត្រហើយតួនាទីរបស់មាតាបិតាដែលសង្គ្រោះដល់កូនហ្នឹងគឺសង្គ្រោះយ៉ាងម៉េចគឺឪពុកម្ដាយនឹងសំខាន់ណាស់ទៀតមិនមែនយើងចេះតែបង្កើតកូនហើយនឹងគឺថាឲ្យកូននឹងមានការប្រព្រឹត្តទៅដោយមិនល្អនោះទៅទេនឹងគឺមិនមែនបោះបង់កូនតាមតែចិត្តកូននឹងឡើយគឺត្រូវតែមានវិន័យមានច្បាប់មានអីសម្រាប់កូននឹងទៅពុតកូនពីតូចទៅដល់ធំឡើងមិនពិបាកនិយាយមិនពិបាកប្រាប់តិចណាស់ដែលកូនដែលខំព្រាមបដៅពីតូចដល់ធំឡើងអាក្រក់នោះគឺដោយច្រើនហ្នឹងគឺកូនហ្នឹងគឺរមែងត្រង់កតុយមានន័យថាពីតូចយើងអប់រំទូនមានចឹងទៅអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាគឺសំខាន់ណាស់ភារកិច្ចរបស់មាតាបិតាហ្នឹងត្រូវធ្វើដល់បុត្រហ្នឹងគឺមានច្រើនតែនឹងពរនីឲ្យអស់បំបានឡើយនឹងតាំងតែពីពេលកូនសម្លឹងឃើញនៅលោកនេះពីគ្រាដំបូងមកម្លេះភារកិច្ចឬតួនាទីរបស់មាតាបិតាដោយសង្ខេបហ្នឹងគឺមាន5ដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងទី1គឺហាមឃាត់កូនកុំឲ្យធ្វើបាបអញ្ចឹងមិនមែនថាតើកូនធ្វើខុសហើយបានទៅស្ដីទៅបន្ទោសទេនឹងអញ្ចឹងគឺហាមឃាត់តាំងតែពីកូនមិនទាន់បានធ្វើខុសមកម្លេះរឿងណាដែលមិនល្អនិយាយប្រាប់កូនថាអូកូនរឿងនេះមិនល្អមិនប្រសើរការសែបគប់មិត្តពៀលការសែបគប់មិត្តនឹងកិច្ចសាលាមានគ្រឿងញៀនមានប្រហោះម៉ូតូអីយ៉ាងណានេះមួយនឹងអំពើអាក្រក់ផ្សេងការលួចការឆក់ការប្លន់ការជេរបតិចជាដើមហ្នឹងជារឿងអាក្រក់អញ្ចឹងឪពុកម្ដាយហ្នឹងគឺសម្លឹងទៅអនាគតហ្នឹងគឺហាមឃាត់កូនឲ្យហើយកុំឲ្យកូនធ្វើបាបណែនាំកូនឲ្យបានល្អនឹងចំណុចទី1ពេលហាមឃាត់កូនមិនឲ្យធ្វើបាបហើយក៏ត្រូវណែនាំកូនឲ្យធ្វើល្អរឿងល្អផ្សេងទៅកាន់ទីវត្តអារាមហ្នឹងគឺនឹងចេះថ្វាយបង្គំព្រះបោសទីលានបច្ចេតដីការថ្វាយទានការរក្សាសិលការចម្រើនសេចក្តីល្អផ្សេងហ្នឹងគឺដឹកនាំកូនឲ្យធ្វើល្អហើយទី3គឺឲ្យកូនបានរៀនមុខវិជ្ជាផ្សេងដើម្បីបានជាទីពឹងនៅក្នុងជីវិតដល់ពេលកូនបានធំមាននឹងអាយុគ្រប់នឹងត្រូវរៀបការក៏រៀបចំគូសកលអនាគតឲ្យកូនតាមវងតកូលសមរម្យនឹងហើយបកគលទ្រព្យសម្បត្តិតាមកាលគឺការចនិចមួយជាការចនិចនឹងគឺជារៀងរាល់ថ្ងៃនឹងពេលមានគូស្រករហើយតែឲ្យកូននឹងក៏សមល្មមសម្រាប់ការរស់នៅចឹងទៅទុកសម្រាប់ខ្លួនឯងនេះគឺជាតួនាទីកិច្ចរបស់មាតាបិតាហើយរវាងស្វាមីនឹងគឺត្រូវតែអនុគ្រោះសង្គ្រោះដល់ភរិយានឹងដែរលោកវិស័យសម្រាប់អ្នកគ្រប់គ្រងផ្ទះនឹងគឺតែងតែមានសម្ព័ន្ធភាពរវាងប្តីប្រពន្ធតែត្រូវមានក្របខ័ណ្ឌសិលធម៌គោរពគ្នាទៅវិញទៅមកហើយមានទូនាទីត្រូវតែប្រព្រឹត្តឲ្យបានល្អចំពោះភរិយា
hai phe đại diện nô tiết sáu lục sầm đại tham miền pram piประเภท chẳng miền cái tha phe đại diện đại là ó nâng phe đại diện mình là ó phe đại diện đại mình là ó nô nâng cái tha bày hàng đàm á tiên nè bày hàng đàm nâng phe đại diện đại mình là ó tìm mối hào thao vẽ thật cả phe đại diện đôi chụp bay chụp khiết trong sầm lạp ở đây thì pì nâng cứ chào đây phe đại diện đôi chỉ chào lụt lẹ trộp sầm bát ở bờ đây tục oi ra hai small ai chân từ mùi tiết cứ ai ra phe đại diện đôi chỉ trở vai truột ở đây người ta truột tra lơ ở đây á nâng cứ miền này an luôn ai miền trên spa mây ai chân từ nâng bật mình là o đại ca truột tra nơi ca mình xòm rung chân từ nâng hai phe đại diện đại là o nâng cứ miền buồn giang tìm mối hào tham miệt ta phe đại diện sanh spa mây đôi mà đại thay đại xa cồn chân cứ tha do chất tục đạ trong pua spa mây nâng nè đôi chữ cồn đại mà đại thay đại xa chân nâng cứ chế phe đại diện là o hai mùi tiết cứ phe kinh phe đại diện sanh spa mây đôi bong ôn thay đại xa khniên chân do chất tục đạ mùi tiết sạ kha phe đại diện nâng phe đại diện sanh spa mây đôi mật rọp an mật mùi tiết tia say phe đại diện nâng bần tiệp luôn bầm ra spa mây đôi chế tia say chân cứ khăn chùm nào phe đại diện bầm pi bộ nâng phe đại diện bay hàng đàm nâng cứ mình xăm rôm chế phe đại diện pin là cana tê chế phe đại diện mình là ó thưa ói cua sa bay ba vì này hình hói on tarai xinh ai buôn chùm pu hàng cám cứ là o tam lục đàm trong nay đây bên có miền lẹ cana đôi khnia nâng đai và đây đôi chế nạ sầm lạp nâng chế diêm biệt biên pôn ai dân tư đôi chế chào lùi lẹ trộm sầm bát từ lên là bay từ oi sray snai hàng cào ai dân tư nâng do từ phật ra kho ca kho về lia nâng phật ra từ vân ai bà mai dân tư nâng hai spa mây đôi chế cho vai ní bên đây tha crop thằng cọt và pôn nâng mình ao miên sật ra đây phép ai tê nâng phơi ba và pôn con ai spa mây là o nâng cứ spa mây đôi chế ở phục thai đã xa côn sờ lanh thai đã xa phe đại diện nâng na nâng hai chia spa mây là o nâng cứ che thai đã xa đôi nâng che thai đã xa phe đại diện nâng đôi bong ôn và ca chân sờ lanh rộp an khnia nâng hai mươi tiết đôi chỉ mật rộp an khnia smart smart nâng khnia hai spa mây bần tiệp luôn nâng nông ca rô nâu cho mùi phe đại diện nâng mình đồng càng miền nè giang nan thì mùi chẳng từ nay cứ tẹt tông từ nâng phe đại diện spa mây đã trâu bọt tại bát luôn oi là o đo khnia nâng khnia hai có miền chỉ ca lực lang sầm đai pre sama sampot và ông sầm đai nhom piประเภท rồi bỏ phe đại diện nâng spa mây đã nâu rùm khnia cao tha phe đại diện spa mây miền buồnประเภทđó nè bó tìm môi cứ khmoi pro nấu cho môi nâng khmoi sray ban đo ở đây khai khôi lên là bài nấu cho môi phe diện admin mà diệt bỏ là bèn chẳng tới an tarai vì đi cột bẹp vàng môi tiết khmoi pro nấu cho môi nâng teo và đá sray ban đo ở đây nâng khai khôi lên là bài bàn tay nấu cho môi phe đại diện nâng miên mà diệt bỏ đôi giật teo và đá chân người ta không có hết á nâng anh nâng coi mình toàn là o đá rồi ở đây khai khôi lên là bài trộp sầm bát tăng lại nâng cung tay vì đi an tarai tê mùi tiết cứ khả ta tê và bót nâu cho mùi khmoi sray ban đo ở đây nâng là o na khát khom prang prang rọc prạ mình kịch ngày mình kịch dục spa swang ô màu ấy dân từ thay màu ấy tiết vừa ca nâng bàn tay bài mà mơ phe đi bánh đôi chỉ khmoi chân ngọn miên mình diệt tê ban lôi màu từ lên là ban lôi mô tinh rồi bỏ hư ha spa giật kịch mục kịch cáo trộp sầm bát nâng co vì ní an tarai hai chấm nói đây là o nâng cứ tê và bót nâu cho mùi nâng tê thị đa cứ ban đo spa mây là o nâng phe đại diện miên bị diệt cứ spa mây nâng chê prang prang rosi nó không cách ca nghe từng lai từng pu nâng ai ban lôi má oi phe đại diện miên bị diệt chê tục chê đạn chẳng có vừa oi cua xá ban nâu sẽ đầy sốc sụp hẹ mừng côi chẳng tư cứ tha dân môn nâng riệp cu sơ co trâu prong phải dàn bê cha ra nai bàn bà lo mình bàn con ta miền lôi trán cứ chọc rương nô tê nâng cứ miền lôi trán bây giờ mình che sừng cua kia tàu quanh tàu mốc cứ nâu ta miền ca cái đau cả hai ca phải bạ chật ai bà pôn đây miền pro ở đây miền sợi dân tàu pôn lên là bang ở đây nâng bà cặp bà chạ luộc nia to tanh nia nông cua sa miền lối tái ở miền sụp hẹ mông cồn chẳng hai ban pre sama sampot và ông sầm đai ông pi tuôn tì pram giáng rồi bỏ phe đại diện nâng spa máy trâu và vật lỏ nâng khnia tàu quanh tàu mộc
ចំណុចស្វាមីនឹងត្រូវមានតួនាទី5យ៉ាងទី1នឹងគឺសមានអ្នកតាលើកដំកើងឲ្យពេញមុខពេញមាត់ជាភរិយាពេញទីអវិមានអ្នកមិនមើលងាយមិនមើលថោកជេរបតិចផ្ដាសាធ្វើបាបប្រពន្ធនោះឡើយអនតិចរិយាសំខាន់ខ្លាំងណាស់គឺមិនប្រព្រឹត្តកន្លងចិត្តភរិយាមិនមានស្រីដតីក្រៅអ៊ីសរិយវោសកៈបកុលភាពជាអ៊ីសារៈជាធំក្នុងការចាត់ចែងការងារផ្ទះអលង្ការានុបទាននៃអ្នកគឺថាឲ្យគ្រឿងអលង្ការតែងខ្លួនដល់ភរិយាឯភរិយាជាជីវិតមួយចំណែករបស់ស្វាមីមុនពេលធ្វើអ្វីត្រូវពិចារណាកុំឲ្យមានបញ្ហាលំបាកដោះស្រាយនិងមានវិបដិសារីព្រោះថាសពថ្ងៃគ្រោះថ្នាក់នៃការចម្លងជំងឺអេដមកគ្រួសារគឺជាសោនិតកម្មដ៏ធំធេងបំផុតចឹងហើយភរិយាត្រូវមានតួនាទី5យ៉ាងចំពោះស្វាមីដែរទី1គឺសុសង្ឃវិហេតកមន្តាចាត់ចែងការងារក្នុងផ្ទះសម្បែងរៀបចំឲ្យបានស្អាតរៀបរយកុំឲ្យពពុះពព្រាយមើលទៅមិនសមរម្យមិនជាទីគួរពេចបរមិលមើលនៅក្នុងផ្ទះនោះហើយមួយទៀតគឺសុសង្ឃវិហេតបរិជ្ជនៈគឺត្រូវសង្គ្រោះញាតិទាំងសងខាងឲ្យបានសមរម្យគឺកុំអកតេកុំលំអៀងទៅខាងតកូលខាងញាតិរបស់ខ្លួនឯងហើយទុកនឹងខាងតកូលស្វាមីនឹងគឺຕົកចោលចឹងទៅមិនចាំមិនថែរក្សាក៏មិនល្អដែរត្រូវតែស្មោះស្មើជាមួយនឹងញាតិទាំងសងខាងអនតិចារណីមិនប្រព្រឹត្តកន្លងចិត្តស្វាមីនឹងគឺថាมันមានសហាយស្មន់ណានឹងហើយមួយទៀតគឺចេះថែរក្សាទ្រព្យសម្បត្តិដែលស្វាមីរកបានមកដោយប្រុងប្រយ័ត្នដោយពាក្យគេថាម៉េចគេថាខ្លែងហើត្បិតខ្យល់នាយថ្កើងត្បិតពលរក្សាឲ្យសុខទ្រព្យគង់ត្បិតស្រីចេះសំចៃទុកផ្ទះធំស្រណុកត្បិតភរិយាជាអញ្ចឹងភរិយាត្រូវចេះទំនុកបំរុងចេះទុកចេះដាក់ទ្រព្យសម្បត្តិនឹងឲ្យបានល្អប្រសើរចំណុចមួយទៀតគឺភរិយានឹងត្រូវប្រឹងប្រែងព្យាយាមធ្វើកិច្ចការងារមិនខ្ជិលច្រអូសហើយជាភរិយាត្រូវព្យាយាមបំពេញតួនាទីរបស់ខ្លួនទើបគ្រួសារមានសុភមង្គលសរុបសេចក្តីមកនៅក្នុងការលើកឡើងព្រះធម៌នៅក្នុងឱកាសវេលាគ្រានេះក៏ចង់និយាយអំពីការសង្គ្រោះបុត្រនឹងភរិយាហើយតួនាទីកូនប្រុសស្រីតួនាទីឪពុកម្ដាយតួនាទីស្វាមីត្រូវគោរពប្រតិបត្តិយ៉ាងណាចំពោះគ្រួសារហ្នឹងគឺយើងត្រូវធ្វើឲ្យបានល្អប្រសើរទើបជាសិរីមង្គលដែលនឹងព្រះមានព្រះភិក្ខព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងថាពុទ្ធតិរសសង្ឃហោអេតមំកលមុតតមំការសង្គ្រោះបុត្រភរិយានឹងឯងគឺជាមង្គលដ៏ឧត្តមអញ្ចឹងកលបុត្រណាដែលបានសង្គ្រោះបុត្រនឹងភរិយារមែងបិទបាំងនៅអន្តរាយអំពីទិសខាងលិចរមែងមានតែសិរីមង្គលសេចក្តីសុខសេចក្តីចម្រើននៅក្នុងក្រុមគ្រួសារអញ្ចឹងយើងជាភរិយាស្វាមីនឹងគឺកុំក្បត់ចិត្តគ្នារស់នៅយ៉ាងមានក្តីសុខស្មោះស្ម័គ្រស្មោះស្មើទៅថ្មីត្បិតថារូបកាយផ្សេងគ្នាមែនប៉ុន្តែត្រូវឲ្យមានចិត្តគំនិតនឹងមូលតែមួយមានឆន្ទៈតែមួយរស់នៅជាមួយគ្នាយ៉ាងមានក្តីសុខនៅក្នុងជីវិតព្រោះអាស្រ័យមានធម៌មានតួនាទីបានបំពេញហើយនេះឯងប៉ុណ្ណាសូមអនុមោទនា